សួស្តីបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដាននៅទស្សនានៅវីដេអូមួយនេះបាទអញ្ចឹងបងប្អូនផាត់ជាបាត់រូបខ្ញុំបាទមួយរយៈពេលហើយបាទដោយសារតែមានការរវល់មែនតើជាមួយទៅនឹងការងារដែលប្រចាំថ្ងៃបាទឥឡូវនេះគឺថ្ងៃនេះគឺខ្ញុំមានកម្មវិធីមួយដែលយើងអាចទៅការរកលុយបានដកតាមរយៈKineMaster PayPal ហើយនឹងក៏យើងអាចទៅការបញ្ចូលកាតទូរស័ព្ទក៏បានដែរបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បានទៅការចុច Subscribe នៅ Channel របស់ខ្ញុំបាទមួយនេះអញ្ចឹងសូមបងប្អូនទៅការជួយចុច Subscribe ម្នាក់មួយមកដើម្បីទទួលបាននូវវីដេអូថ្មីៗពាក់ព័ន្ធទៅនឹងការរកលុយតាមប្រព័ន្ធអនឡាញទាំងអស់គ្នាបាទអញ្ចឹងបងប្អូនបើសិនជាបងប្អូនចង់ធ្វើការរកលុយតាមរយៈប្រព័ន្ធអនឡាញអញ្ចឹងបងប្អូនត្រូវតែបង្កើតនៅKineMaster PayPal មួយKineMaster Wing មួយKineMaster ABA មួយ True Money មួយឬក៏ KineMaster Pay ឬក៏Pay ណាបាទសម្រាប់ក្នុងការ Pay គឺយើងធ្វើការសម្រាប់ក្នុងការរកលុយតាមរយៈប្រព័ន្ធអនឡាញតាមបែបបរទេសណាហើយនឹង PayPal ណាអូខេអញ្ចឹងកុំឲ្យយើងខាតពេលវេលាយូរយើងចូលទៅកាន់កម្មវិធីទាំងអស់គ្នាបាទអញ្ចឹងបើសម្រាប់បងប្អូនដែលចង់ទៅការលេងជាមួយទៅនឹងកម្មវិធីហ្នឹងបងប្អូនអាចចូលទៅខាងក្រោម description ទៅខ្ញុំដាក់ link ឲ្យបងប្អូនទៅការ download តែម្ដងបាទអូខេអញ្ចឹងយើងចូលទៅកម្មវិធីហ្នឹងតែម្ដងណាបាទនេះគឺជាកម្មវិធីមួយនេះបាទจะមានឈ្មោះថា Earn Money ណាអញ្ចឹងបងប្អូនអាចចូលទៅកាន់ download បាននៅក្នុងខាងក្រោម description របស់ខ្ញុំបាទដែលខ្ញុំបានធ្វើការបង្ហាញណាបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវាមាន2ដំណាក់កាលណាបងប្អូនទាំងគ្នាបាទគឺវាដំណាក់កាលទី1គឺឲ្យយើងធ្វើការ log in ជាមួយទៅនឹង Google ណាបាទដល់ដំណាក់កាលទី2គឺឲ្យយើងធ្វើការ sign in ជាមួយទៅនឹង Facebook ណាអញ្ចឹងក្នុងការ recommend របស់ខ្ញុំបាទគឺខ្ញុំសូមធ្វើការ recommend ទៅដល់បងប្អូនធ្វើការដាក់ sign in ជាមួយទៅនឹង Google តែម្ដងបាទយើងធ្វើការ log in ជាមួយ Google ណាអូខេអញ្ចឹងខ្ញុំសូមធ្វើការចុចលើពាក្យថា Google តែម្ដងបាទអញ្ចឹងខ្ញុំសូមធ្វើការបិទបាំងបន្តិចសិនបាទបាទអញ្ចឹងបន្ទាប់ពីខ្ញុំបានធ្វើការ log in ជាមួយទៅនឹង Google ហើយបាទជាមួយ Gmail ហើយអញ្ចឹងវាធ្វើការរងចាំបន្តិចសិនបាទនេះគឺជាការណែនាំត្រង់ចំណុចនេះបងប្អូនអាចធ្វើការអស់មួយ step មកបងប្អូនអាចធ្វើការអស់បានបាទធ្វើការអស់មកវាបញ្ជាក់យើងហើយបន្ទាប់មកយើងចុចលើពាក្យថា go it តែម្ដងបាទយើងចុចលើពាក្យថា go it អូខេអញ្ចឹងធ្វើការរងចាំបន្តិចសិនដើម្បីឲ្យវាដំណើរការណាបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះបងប្អូនធ្វើការនេះគេឲ្យដាក់ធ្វើការ error code ណាអញ្ចឹងសម្រាប់ក្នុងការបងប្អូនដាក់នៅលេខកូដណែនាំរបស់ខ្ញុំដែលខ្ញុំបានធ្វើការបង្ហាញបងប្អូននៅខាងលើហ្នឹងនៅខាងជំហាននៅទូរស័ព្ទអេក្រង់ទូរស័ព្ទណានៅពេលដែលបងប្អូនធ្វើការបំពេញកូដរបស់ខ្ញុំដែលខ្ញុំបានបង្ហាញនៅខាងលើហ្នឹងគឺបងប្អូននឹងទទួលបាន500 coin តែម្ដង free តែម្ដងណាក្នុងការទុកធ្វើការដូរទៅជាលុយឬក៏បងប្អូនអាចដូរទៅជាការបញ្ចូលកាតទូរស័ព្ទបាទអញ្ចឹងខ្ញុំសូមធ្វើការបំពេញនៅលេខកូដណែនាំបន្តិចសិនបងប្អូនអ្នកគ្នាបាទអញ្ចឹងខ្ញុំសូមធ្វើការ recommend នៅពេលដែលបងប្អូនធ្វើការដាក់កូដណាអញ្ចឹងបងប្អូនអាចធ្វើការយកប៊ិចមួយនៅក្បែរដៃបងប្អូនអាចធ្វើការកត់លេខកូដទុកណាអាចធ្វើការកត់លេខកូដទុកនៅលើសភៅទុកសិនកុំឲ្យជៀសវាងនៅក្នុងការដល់ពេលយើងចូលទៅយើងបិទទៅបើកទៅ tab មួយទៀតធ្វើឲ្យបាត់នៅកន្លែងលេខកូដណាអញ្ចឹងបើសិនជាបាត់បងប្អូនអាចចូលកាន់ត្រង់ចំណុចនេះបានកន្លែង track 3ណាបាទបងប្អូនចូលមកកាន់កន្លែង track 3បងប្អូននឹងឃើញពាក្យថា input referral code បាទអញ្ចឹងយើងទទួលបាន300 point បាទ sorry ទទួលបាននៅ300 point ក្នុងការណែនាំមិត្តភក្តិម្នាក់គឺយើងទទួលបាន500 point ណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងបងប្អូនអាចធ្វើការដាក់កន្លែងថា input referral code ណាអញ្ចឹងខ្ញុំសូមធ្វើការដាក់នៅ referral code តែម្ដងណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងបន្ទាប់ពីខ្ញុំបានធ្វើការដាក់នៅ put in នៅ input នៅ referral code រួចរាល់ហើយបងប្អូនវានឹងលោតពាក្យថា OK ពេលដែលត្រឹមត្រូវណាអញ្ចឹងយើងចុចលើពាក្យថា OK តែម្ដងបាទអញ្ចឹងយើងចូលមកកាន់កន្លែង track 3នេះមកដើម្បីមើលនៅ account របស់យើងបាទអញ្ចឹងមើលនៅ account របស់យើងអញ្ចឹងត្រង់ចំណុចនេះកន្លែងគេដាក់ថា input នេះ input referral code ហ្នឹងគឺបាត់ហើយបងប្អូនគ្នាបាទអញ្ចឹងយើងនៅសល់តែកន្លែងនេះនៅសល់តែកន្លែងពាក្យថា invite friend អញ្ចឹង invite friend ម្នាក់គឺយើងទទួលបាន500 point ណាបងប្អូនអ្នកគ្នាបាទអញ្ចឹងយើងចុចលើពាក្យថា invite friend តែម្ដងបាទអញ្ចឹងយើងនេះគឺជាលេខកូដណែនាំរបស់យើងបាទនេះគឺជាលេខកូដណែនាំរបស់ខ្ញុំតែខ្ញុំបានធ្វើការបង្ហាញនៅលើអេក្រង់ទូរស័ព្ទតែម្ដងបាទអូខេអញ្ចឹងយើងមកដល់ត្រង់ចំណុចនៅក្នុងការរកលុយបាទមកដល់បាទ sorry ក្នុងការរក point ណាបងប្អូនគ្នាបាទអញ្ចឹងនៅក្នុងនេះគឺវាឲ្យយើងធ្វើការ download បាទធ្វើការ download នៅ app មួយនេះវាទទួលបាន170 point បន្ថែមទៀតណាគឺយើងគ្រាន់តែធ្វើការ download ទេបងប្អូនអ្នកគ្នាបាទគឺយើងគ្រាន់តែធ្វើការ download គឺយើងនឹងទទួលបានបន្ទុកតែម្ដងគឺយើងមិនចាំបាច់ពិបាកនៅក្នុងការលេងអីទេបាទអូខេអញ្ចឹងយើងមកមើលត្រង់ចំណុចកណ្ដាល like get more បាទយើងមកមើលកន្លែង get more តែម្ដងបាទអញ្ចឹងកន្លែង get more នេះគឺបងប្អូនមើលពាក្យថា daily checklist
បាទបងប្អូនមើលកន្លែងនេះមកបាទត្រង់កន្លែងពាក្យថា daily check in មកបាទអញ្ចឹងយើងចុចលើពាក្យថា check in តែម្ដងគឺយើងទទួលបាន50 point បាទបងប្អូនគ្នាបាទគឺយើងទទួលបាន50 point ទៀតបាទអូខេអញ្ចឹងយើងចុចមកក្រោយមកវិញបាទយើងចុចមកអញ្ចឹងយើងអាចចូលមក check នៅប្រចាំថ្ងៃបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវាមានឲ្យយើងថាការ earn ជាមួយទៅនឹងការ play game បាទគឺ play game បាទអញ្ចឹង play game គឺខ្ញុំមិនធ្វើការបង្ហាញទេគឺខ្ញុំធ្វើការបង្ហាញត្រង់កន្លែងពាក្យថានេះ watch video គឺយើងធ្វើការមើលនៅ video view របស់គេណាបងប្អូនអ្នកគ្នាបាទអញ្ចឹងយើងធ្វើការមើលនៅ sponsor របស់គេដែលគេដាក់ sponsor នៅក្នុង app ហ្នឹងបាទអូខេអញ្ចឹងខ្ញុំសូមធ្វើការបិទសំឡេងបន្តិចសិនបាទបងប្អូនអ្នកគ្នាបាទកុំឲ្យវាមានការសំឡេងរំខានបាទអូខេអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បានធ្វើការចុច subscribe នៅ channel របស់ខ្ញុំបាទសូមមេត្តាជួយចុច subscribe ម្នាក់មួយមកបន្តមកបើកនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពាក់ព័ន្ធទៅនឹងការរកលុយតាមប្រព័ន្ធអនឡាញណាបងប្អូនអ្នកបាទហើយបើសិនជាបងប្អូនគិតថាវីដេអូមួយនេះមានសារៈប្រយោជន៍ទៅដល់បងប្អូនហើយក៏បងប្អូនចង់ចែករំលែកទៅកាន់មិត្តភ័ក្តិរបស់បងប្អូនសូមបងប្អូនធ្វើការចុច share មួយចូលទៅកាន់ Facebook ឬក៏ប្រព័ន្ធផ្សព្វផ្សាយផ្សេងៗនៅក្នុងទូរស័ព្ទដៃរបស់បងប្អូនតែម្ដងបាទអូខេអញ្ចឹងបន្ទាប់ពីយើងបានធ្វើការ view ad នឹងចប់ហើយវាមានសញ្ញាខ្វែងនៅត្រង់ចំណុចនេះវិញបាទអញ្ចឹងយើងចុចលើសញ្ញាខ្វែងនេះមកបាទយើងចុចលើសញ្ញាខ្វែងអូខេអញ្ចឹងយើងទទួលបាន5 point ណាបងប្អូនអ្នកបាទយើងទទួលបាន5 point អូខេអញ្ចឹងចុចលើពាក្យថាអូខេតែម្ដងបាទអញ្ចឹងនៅត្រង់ចំណុចនេះក៏ជាប្រភេទនៅក្នុងការ view មើលវីដេអូដូចគ្នាដែរបាទគឺខ្ញុំមិនធ្វើការបង្ហាញអ្វីច្រើននៅក្នុងត្រង់ចំណុចនេះទេបាទគឺបងប្អូនអាចធ្វើការស្វែងយល់បន្ថែមបានត្រង់ចំណុចនេះបាទអូខេអញ្ចឹងមកដល់វគ្គនៅក្នុងការដកលុយវិញម្ដងបាទអញ្ចឹងបងប្អូនមើលកន្លែងនេះកន្លែងពាក្យថា river ហ្នឹងមកបាទអូខេអញ្ចឹងនៅត្រង់ចំណុចនេះមាន3កន្លែងនេះ3ជម្រើសណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនកន្លែងមើលនៅជម្រើសទី1បាទនៅមើលជម្រើសទី1មកបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺ$1នេះ$1គឺស្មើទៅនឹង10000 point 10000 point គឺវាស្មើទៅនឹង$1បាទបងប្អូនគ្នាបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគេឲ្យយើងធ្វើការដាក់លេខទូរស័ព្ទរបស់យើងទៅមកនេះគឺយើងដាក់លេខទូរស័ព្ទរបស់យើងមកបន្ទាប់មកយើងចុចលើពាក្យថាប៊ូតុងត្រង់ចំណុចនេះមកបាទអញ្ចឹងមកដល់ត្រង់ចំណុចមួយទៀតបាទមកដល់ត្រង់ចំណុចនៅក្នុងការដកលុយជាមួយ PayPal តែម្ដងបាទអញ្ចឹងនៅក្នុងចំណុចនេះគឺមានពាក្យថា PayPal អញ្ចឹងបងប្អូនគាត់អាចចុចលើ PayPal បន្ទាប់មកបងប្អូនធ្វើការវាយដាក់នៅចំនួន PayPal ចំនួនដាក់នៅ Gmail PayPal ដាក់នៅ Gmail PayPal បន្ទាប់មកបងប្អូន select នៅត្រង់ចំនួនទឹកប្រាក់ដែលយើងធ្វើការដកបាទយើង select ត្រង់ចំណុចនេះវាមានឲ្យយើងដកចាប់ពី$10ឡើងទៅណាបងប្អូនគ្នាបាទ$10 $20 50ណាគឺវាតម្រូវឲ្យយើងដកចាប់ពី$10ឡើងទៅបងប្អូនគ្នាបាទអូខេចឹងខ្ញុំជឿជាក់ថាបងប្អូនគាត់យល់ហើយពីចំណុចនៅក្នុងការរកលុយជាមួយវាត្រង់ចំណុចនៅក្នុងការដកលុយឬក៏ការរក point ណាអូខេអញ្ចឹង point គឺយើងអាចធ្វើការទី1គឺយើងអាចធ្វើការ download app នៅក្នុងចំណុចដែលគេបានបង្ហាញនៅខាងលើអេក្រង់ហ្នឹងទី2គឺយើងអាចធ្វើការបានដោយសារតែការណែនាំមិត្តភ័ក្តិណាបងប្អូនគ្នាបាទគឺការណែនាំមិត្តភ័ក្តិគឺយើងទទួលបានចំនួន500 point ណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនអាចធ្វើការ share ទៅកាន់មិត្តភ័ក្តិបងប្អូនឲ្យគាត់ដឹងពីការរកលុយតាមប្រព័ន្ធអនឡាញណាហើយសប្តាហ៍ថ្ងៃនេះគឺប្រទេសរបស់យើងគឺកំពុងតែដំណើរការនៅក្នុងការរកលុយតាមប្រព័ន្ធអនឡាញមែនតើបាទមួយរយៈនេះគឺមានប្រទេសខ្មែរយើងគឺមាន app ជាច្រើនដែលយើងអាចធ្វើការដកលុយបានចូលមកកាន់កុងធនាគារបានពិតតែម្ដងបាទអូខេអញ្ចឹងវីដេអូមួយនេះគឺខ្ញុំបានធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនអស់រួចហើយបើសិនជាមានចម្ងល់អីផ្សេងៗបងប្អូនអាចធ្វើការចូលទៅកាន់ link Telegram ដែលខ្ញុំបានបង្ហាញនៅខាងក្រោម description នៅក្បែរនឹង link ធ្វើការ download app ហ្នឹងតែម្ដងបាទអូខេអញ្ចឹងវីដេអូគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំមួយនេះបាទក៏ជប់សូមបងប្អូនកុំភ្លេចជួយចុច subscribe ម្នាក់មួយផងណាដើម្បីទទួលបាននៅវីដេអូថ្មីណាបងប្អូនអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយណាបាយបាយ